បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទអ៊ំពុំមីងដែលជាប្រិមិត្តសុភេងទាំងចាស់ទាំងថ្មីបាទទូទាំង25ខេត្តក្រុងបាទដែលស្វែងរកឡានបាទយកទៅប្រើប្រាស់លក្ខណៈគ្រួសារបងប្អូនណាបាទថ្ងៃនេះទើបតែបាទទិញបាននឹងរៀបចំឲ្យស្អាតមកគ្រឿងទៀតហើយបងប្អូនបាទឡាននេះលេងហើយបងប្អូនបាទជាមួយនឹងការលេងយ៉ាន់សបកថ្មីឈ្នាន់ជើងដៃទ្វាក្រមេអនុកមកជុំតទឹកបាទហើយកាមេរ៉ាមុខក្រោយហើយស្អាតហើយបងប្អូនបាទឡាននេះលេងកាមេរ៉ាមុខក្រោយហើយជាប្រភេទឡានប៉ុងមួយណាបងប្អូនបាទដែលសារអ៊ំពុំមីងជាច្រើនដែលគាត់បាទផ្ដាំផ្ញើបាទសួររកប្រភេទឡានប៉ុងមួយបាទឡើយទិញបានហើយបងប្អូនណាបាទពណ៌ទឹកមាសបាទស្រីឆ្នាំផលិតឆ្នាំ99បាទឡានស្អាតណាបាទឡាននេះអត់មានប្រវត្តិប៉ះពុកអីទេបាទហើយលក់វិញមានការធានាលើឡានដែលមានឯកសារគ្រប់បងប្អូនណាបាទធានាឡានអត់កាត់តបាទចឹងបងប្អូនឆ្លាញ់ប្រភេទឡាននេះមកមើលបានបងប្អូនបាទឡានលេងហើយស្អាតបាទទឹកថ្នាំបាទស៊ីន 80% បាទផ្លាកលេខជាន់ថ្មីបងប្អូនណាបាទផ្លាកលេខជាន់ថ្មី QR code បាទភ្នំពេញបាទ 2i0296 បាទផ្លាកលេខវែងលេងហើយស្អាតបាទសម្រាប់បងប្អូនដែលចង់បានឡានប៉ុងមួយណាបាទមកដល់ហើយបងប្អូនបាទថ្មីហ៎បងប្អូនឡានបាទឆ្នាំ99ប៉ុង1ទឹកថ្នាំស៊ីនចូលបាទ 80% បាទយ៉ាន់លេងហើយស្អាតបាទម៉ាស៊ីនអែមជើងក្រោមហាប់បងប្អូនណាតម្លៃធូធូទៀតហើយបងប្អូនបាទតម្លៃធូធូតម្លៃបាទតុនៗទៀតហើយបាទអញ្ចឹងបងប្អូនអ៊ំពូមីងបងបងបាទឆ្លាញ់ពេញចិត្តមកមើលបាទមកមុនបានមុនបងប្អូនណាបាទតម្លៃធូតម្លៃពិសេសមែនតើបាទកូតកញ្ចក់កូតតួវិញនៅសេនមកជុំបងប្អូនណាបាទហើយនេះមកមើលជាមួយនឹងរៀងបងប្អូនហើយបាទស្អាតមែនតើបាទអញ្ចឹងបងប្អូនដែលឃើញតាមរយៈការបង្ហាញបាទជាមួយនឹងពន្ធពាកឡាននេះបងប្អូនបាទចាប់អារម្មណ៍អាចអញ្ជើញមកមើលបានឬក៏អាចតេសួរតាមរយៈលេខខ្ញុំបាទទាំង3ប្រព័ន្ធនៅខាងក្រោមនៃចំណងជើងបងប្អូនណាបាទឬក៏ពុកម៉ែបងប្អូនបាទច្នៃពេលឡើងមកមើលឡានដកឃ្លាំងបាទដកក្រាស់ផ្ទាល់តែម្ដងបាទដើម្បីឲ្យបានឃើញច្បាស់បាទជាមួយនឹងពន្ធពាកឡានទាំងស្រុងបាទហើយពន្ធពាកឡានដោយអំពុមីងបានឃើញអញ្ចឹងបាទទឹកថ្នាំបាទនេះមើលទៅបាទរលើបរលោងមែនតើបាទទឹកថ្នាំបាទ stop sin បាទមកក្រោយបាទ stop sin មកក្រោយណាបាទ stop នេះគឺឡើងឆ្នាំ01ហើយហើយបងប្អូន stop ក្រោយហ្នឹងគឺឡើងឆ្នាំ01ណាបាទរង្វង់មូលមូលហ្នឹងគឺ stop ឡើង01ប្រភេទផ្លាកលេខវែងបងប្អូនណាបាទផ្លាកលេខវែងភ្នំពេញ 2i បាទផ្លាកលេខទើបតែជាន់2024ហ្នឹងបងប្អូនបាទផ្លាកលេខទើបតែជាន់ថ្មីបាទកាមេរ៉ាហើយស្អាតបាទកាមេរ៉ាហើយបាទអញ្ចឹងបងប្អូនដែលស្រឡាញ់ពេញចិត្តបាទជាមួយនឹងឡានមកគ្រឿងនេះបងប្អូនបាទមកមើលទឹកថ្នាំមកមើលសាច់ដែកបាទជាមួយនឹងរៀងសង្ហាមែនតើបាទហើយថ្ងៃនេះឃ្លាំងបាទសុខហេងលក់តម្លៃធូរទៀតហើយបាទលក់តម្លៃធូរទៀតហើយបងប្អូនណាបាទពុកម៉ែបងប្អូនដែលជាแฟนបាទសុខហេងទិញលក់ឡានបាទ25ខេត្តក្រុងបាទចង់បានឡានលេងបាទតម្លៃធូរណាបាទមកមកគ្រឿងទៀតហើយបងប្អូនបាទមកមើលទាំងអស់គ្នាបាទសំណុំមែនតើបាទនេះឡានសំណុំមែនតើបាទហើយទឹកថ្នាំសាច់ដែកគ្រឿងក្នុងសំពូកលេងឲ្យមកស្អាតអញ្ចឹងបងប្អូនណាគ្រាន់តែគ្រឿងលេងតបតែងនេះអស់រពាន់ណាអញ្ចឹងពុកម៉ែបងប្អូនបាទទិញឡានមកគ្រឿងនេះយកទៅជិះណាបាទអត់មានចាំបាច់ទៅរៀបចំតបតែងថែមថយទេពុកម៉ែបងប្អូនណាបាទទិញយកទៅជិះទិញយកទៅប្រើបាទអត់មានចាំបាច់យកទៅរៀបចំតបតែងថែមថយទេបាទបាទបងប្អូនមកឃើញហើយកុំភ្លេចណាแชร์1បានដើម្បីចែករំលែកវីដេអូនេះទៅបាទបងប្អូនយើងទាំងអស់គ្នាឲ្យគាត់ទទួលបានជាមួយនឹងពលមានឡានល្អៗតម្លៃធូរធូរផងដែរបាទបាទឥឡូវខ្ញុំទៅបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវមកបង្ហាញបាទគ្រឿងក្នុងប្លុកម៉ាស៊ីនបងប្អូននេះបាទមកមើលគ្រឿងក្នុងប្លុកម៉ាស៊ីនបងប្អូនអើយបាទផ្នែកធ្នឹមបងបាទបងប្អូនបាទបង្ហាញធ្នឹមស៊ីនបងប្អូនណាបាទនេះគឺខ្ញុំមកបង្ហាញធ្នឹមស៊ីនបាទហើយជំនាញញាក់មើលឡានបាទបុកឡានប៉ះអាចមើលបានបងប្អូនបាទបាទខ្ញុំបញ្ជាក់អញ្ចឹងបាទមិនមែនថាថតនឹងសម្រាប់តែអ្នកអត់ចេះមើលហើយមើលអត់ដឹងបងប្អូនបាទសម្រាប់អ្នកដែលជំនាញមើលឡានក៏អាចមើលបានដែរបងប្អូនណា
បាទនេះបងប្អូនបាទមកមើលធ្នឹមបាទមកមើលប្រអប់សាច់ដែកលេខកូតតែមបាទតានីថាសាច់ដែកនៅសំណុំបងប្អូនណាឡានអត់មានបុកអត់មានប៉ះទេបាទម៉ាស៊ីនបាទគម្របម៉ាស៊ីនប្រព័ន្ធភ្លើងគ្រឿងជ័របាទនៅដើរដំណើរការទាំងអស់បាទម៉ាស៊ីនវិញក៏ស្ងាត់ដែរបងប្អូនបាទម៉ាស៊ីនស្ងាត់មែនតើបងប្អូនណាបាទនេះមកមើលបាទអែមបងប្អូនអើយបាទបងប្អូនមកឥឡូវខ្ញុំទៅបង្ហាញគ្រឿងក្នុងបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនឥឡូវខ្ញុំមកបង្ហាញគ្រឿងក្នុងបងប្អូនណាបាទគ្រឿងក្នុងក៏ធ្វើការបង្ហាញជាមួយនឹងតែមបាទក្លោកកលៀតសាច់ដែកបងប្អូនណាបាទមកមើលចឹងហ่ะបាទក្លោកកលៀតសាច់ដែកតែមនេះរៀងរបកបន្តិចហើយបងប្អូនតែមនេះរៀងរបកសឹកតិចហើយគឺនៅតែមស៊ីននេះតែរៀងសឹកហើយចំណុចដាច់ដាច់តិចតួចនេះខ្ញុំបញ្ជាក់ជូនបងប្អូនណាបាទបងប្អូនខ្លះគាត់ច្បាស់ជាឆ្ងល់ហើយឡាននឹងមានបញ្ហាអីនេះបងប្អូនបាទជីបញ្ហាជូនការម្ចាស់គាត់ចូលក្នុងឡានហើយបាទគាត់អត់ទាន់បានទាញខ្សែក្បាត់ចូលទៅផត់ទេអញ្ចឹងជូនណាគាត់ទាញឈឿមកផ្ទប់ទៀតទាញឈឿមកផ្ទប់អញ្ចឹងទៅគឺធ្វើឲ្យមានការប៉ះហើយនឹងបុកខូចតែមចំណុចប៉ុណ្ណឹងចា៎តែមនេះគឺតែមស៊ីនទេបងប្អូនណាបាទចំណុចតែប៉ុណ្ណឹងទេបាទកុំឲ្យតើឃើញមានដាច់លហែកអីថាមានបុកពីនប៉ាអីណាបងប្អូនបាទហើយនេះជាមួយនឹងគ្រឿងក្នុងគ្រឿងជាប់ដែរបងប្អូនណាស្អាតស្អាតបាទគ្រឿងក្នុងគ្រឿងជាប់ស្អាតសំពុកក៏នៅស្អាតដែរបងប្អូនបាទសំពុកហើយមើលតែក្រោយវិញតលីបងប្អូនណាលុយស៊ី300បងប្អូនបាទទាំងការប្រើប្រាស់ក៏ធន់នឹងការប្រើប្រាស់ហើយក៏ប្រភេទឡានដែលពេញនិយមបាទមែនតើបាទប្រភេទឡានពេញនិយមបាទប្រើប្រាស់តែម្ដងបងប្អូនហើយលេងកាមេរ៉ាហើយបងប្អូននេះបាទកាមេរ៉ាមុខក្រោយណាបាទមានហើយស្អាតបាទមានហើយអស់ហើយកាមេរ៉ាអញ្ចឹងទុកបងប្អូនណាឡាននេះលេងហើយមកស្អាតតុបតែងហើយមកស្អាតអំពូមីងទិញហើយយកទៅជិះណាបាទគ្រាន់តែគ្រឿងលេងតុបតែងហ្នឹងអស់រាប់ពាន់ហើយបាទគ្រាន់តែគ្រឿងលេងតុបតែងហ្នឹងអស់រាប់ពាន់ហើយអញ្ចឹងទុកបងប្អូនណាទិញឡានមកទឹកបានឡានលេងហើយស្អាតតុបតែងហើយស្អាតទុកបងប្អូនណាបាទបាទកន្លែងខ្ញុំគឺអត់មានថាម៉េចបងប្អូនការរៀបចំហើយមកស្អាតមកស្អាតគឺអត់ខ្លាចអស់លុយទេសំខាន់លក់ឡានហើយពុកម៉ែបងប្អូនយកទៅជិះកើតបាទលក់ឡានហើយបងប្អូនយកទៅប្រើកើតអញ្ចឹងអត់ស្ដាយលុយក្នុងការរៀបឡាននេះបងប្អូនណាបញ្ជាក់អញ្ចឹងគឺរៀបមកអត់ទាស់បងប្អូនណាបាទរៀបឡានមកអត់ទាស់បាទមកពុកម៉ែបងប្អូនពេញចិត្តតែម្ដងបងប្អូនណាបាទនេះមើលគ្រឿងក្នុងគ្រឿងជាប់ណាបងប្អូនណាបាទបាទគ្រឿងក្នុងគ្រឿងជាប់តើស្អាតស្អាតអញ្ចឹងបងប្អូនណាហើយតលីលុយស៊ីបាទហើយតើពុកម៉ែបងប្អូនមកឥឡូវទៅមើលគូតក្រោយបន្ថែមទៀតបងបាទពុកម៉ែបងប្អូនបាទឥឡូវមកខាងក្រោយទៀតហើយបងប្អូនបាទនេះបើកដបោក្រោយមកហើយមកបង្ហាញអ៊ំពុំមីងណាបាទយើងមើលតើខាងក្នុងពុកម៉ែបងប្អូនឡានអ្នកគេប្រើធ្ងន់ប្រើថែមិនថែបងប្អូនណាខ្ញុំបង្ហាញចំណុចប្រាប់ពុកម៉ែបងប្អូនគ្រឿងជាប់បាទគ្រឿងជាប់បាទនៅស្អាតចឹងម៉ាស៊ីនជាឡានគេអ្នកប្រើច្រើនដឹកអ្វីអវ៉ាន់ដឹកអីផ្សេងៗណាបាទធ្វើឲ្យខូចតែម្ដងបាទជាមួយនឹងគ្រឿងជាប់ខាងក្នុងតែឡាននេះគឺបងប្អូនបាទខ្ញុំប្រាប់តើគឺម្ចាស់គាត់ទិញជិះប្រើលក្ខណៈគ្រួសារគាត់ទៅធ្វើការទេបាទឡាននេះគាត់ជាអ្នកធ្វើការទេអញ្ចឹងឡាននោះស្អាតមែនតើណាបងប្អូនណាបាទឡាននោះស្អាតមែនតើបាទគ្រឿងក្នុងក្លុកក្លៀតបាទបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្្នេះផងដែរបាទជាមួយនឹងលុយស៊ី RX300 បាទសេរីឆ្នាំផលិតឆ្នាំបាទ99ប្រភេទឡានប៉ុង1លេខអូតូបងប្អូនណាបាទស្រឡាញ់ពេញចិត្តជាមួយនឹងការលេងតុបតែងបាទឡានស្អាតឡានសំណុំឡានអត់មានប្រវត្តិបុកកឡាប់កាត់តបងប្អូនណាស្រឡាញ់ពេញចិត្តអាចមកមើលបានបងប្អូនបាទឥឡូវនឹងមាននៅក្នុងឃ្លាំងមាននៅក្នុងក្រហាយបាទតានាជូនតម្លៃធូរតម្លៃក្រុមទីផ្សារបងប្អូនណាបាទស្រឡាញ់ពេញចិត្តមកមុនបានមុនបងប្អូនបាទឡាននេះបាទរៀបចំឲ្យស្អាតហើយលេងឲ្យស្អាតហើយបងប្អូនណាបាទស្រឡាញ់ពេញចិត្តមកមុនបានមុនបងប្អូនណាបាទតានាជូនតម្លៃធូរតម្លៃក្រុមទីផ្សារបាទលក់មានការតានាឡានអត់មានប្រវត្តិកាត់តឬក៏ដូរពណ៌បងប្អូនណាបាទសូមអរគុណបាទសៀមមួយសៀមមួយបាទ